ព័ត៌មានពិតបង្កើតសន្តិភាពព័ត៌មានคล้ายៗបង្កើតឆ្លាតឆោតបាទតកតងជាមួយនឹងការទទួលព័ត៌មានពិតនេះសម្រាប់ខ្ញុំជាគ្រូបង្រៀននៅក្នុងវិទ្យាល័យ10មករាខ្ញុំបានធ្វើតួនាទី2សម្រាប់ខ្លួនឯងទី1សម្រាប់សហគមន៍និងទី2សម្រាប់សាលារៀនចំពោះសហគមន៍ខ្ញុំតែងតែណែនាំក៏ដូចជាផ្ដល់នៅចំណុចល្អៗសម្រាប់បងប្អូនប្រជាពលរដ្ឋអ៊ំពូមីងដែលបានស្គាល់ខ្ញុំឲ្យគាត់ស្វែងរកប្រភពព័ត៌មានពិតតាមរយៈ page របស់តាក់ទងជាមួយនឹងការណែនាំរបស់ក្រសួងក៏ដូចជា page គេហៅថាតាមការពន្យល់ណែនាំអំពីថ្នាក់ដឹកនាំឲ្យយើងតាមដានទៅ page ណាមួយដែលគេកំណត់ឲ្យយើងតាមដានហើយសូមឲ្យគាត់មានការប្រុងប្រយ័ត្នទៅលើបញ្ហាព័ត៌មានបំផុលណាមួយដែលយើងអត់ដឹងប្រភពជាក់លាក់ដល់ពេលគាត់ទទួលយកទៅធ្វើឲ្យគាត់នឹងអាចមានហានិភ័យសម្រាប់ខ្លួនឯងសម្រាប់សហគមន៍ហ្នឹងហើយបើសម្រាប់សិស្សខ្ញុំតែងតែណែនាំថារាល់ព័ត៌មានទាំងអស់គឺបងអូនត្រូវប្រុងប្រយ័ត្នព្រោះព័ត៌មានសពទិសទីទាំងអស់ព័ត៌មានខ្លះកាត់ចេញអំពីអ្នកយកព័ត៌មានខ្លះកាត់ចេញអំពីមហាជនទូទៅឬក៏ប្រជាជនឬក៏អ្នក live ផ្ទាល់ដើម្បីយក view ឬក៏ដើម្បីប្រជាប្រិយភាពទៅដូច្នេះដើម្បីជៀសវាងកុំឲ្យមានការភ័ន្តច្រឡំក្នុងនាមយើងជាអ្នកបានទទួលសិក្សារៀនសូត្របងប្អូនទាំងអស់គ្នាថាតើបងប្អូនត្រូវតែទទួលព័ត៌មានពិតតាមរយៈអ្វីហើយពេលដែលបងប្អូនចាប់ផ្ដើមទទួលយកព័ត៌មានពិតថាគិតថាព័ត៌មាននោះពិតឬខ្លាំងខ្លាយបងប្អូនត្រូវស្វែងយល់បើថាព័ត៌មានគេផ្សាយបងប្អូនចុចទៅលើ page ហ្នឹងចុចមើល page គេហើយថា page នោះជា page បែបណាប្រភេទណាហើយចុចមើលកន្លែង comment គេតើគេ comment អីខ្លះហើយមើលកន្លែង share របស់គេអញ្ចឹងយើងជៀសវាងកុំឲ្យពេលដែលយើងកិនតែឃើញភ្លាមយើងចាប់ដើម share បន្តព័ត៌មានខ្លះយើងមិនគួរបើនឹង share ព្រោះបើ share ទៅវាធ្វើឲ្យមានហានិភ័យសម្រាប់ខ្លួនឯងសម្រាប់គ្រួសារយើងសម្រាប់សង្គមជាតិឬសហគមន៍ឬសាលារៀនសំណុំពរទៅដល់បងអូនសិស្សានុសិស្សក៏ដូចជាយុវវ័យទាំងអស់ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់មុននឹងយើងធ្វើការចែករំលែកឬ share បន្តសូមចូលទៅមើលប្រភពព័ត៌មានឲ្យបានជាក់លាក់ព្រោះកាលណាយើង share បែកព័ត៌មានធ្លាយវែងឆ្ងាយដែលមិនមែនជាព័ត៌មានពិតគឺវាធ្វើឲ្យមានចលាចលកើតមានឡើងធ្វើឲ្យអ្នកសិក្សាសុំទោសធ្វើឲ្យប្រជាជនដែលរស់នៅក្នុងសហគមន៍នឹងនាំឲ្យមានបញ្ហាកើតឡើងបាទ